អារឿងបោះពំលុយបោះពំលុយបន្ថែមអានឹងគេបង្គ្រប់លុយខូចខាតរាំងស៊ីគេថាចាស់ហេតុអីក៏បោះលុយធំម៉ែបោះលុយធំកុំឲ្យពិបាកទុកឡោរាំងស៊ីឡោខ្ញុំសួររាំងស៊ីឯងបងប្អូនបងប្អូន71អ្នកលុយឡោតាលុយម៉ានលុយ20ម៉ឺនអាกระដាស់กระដាស់5 ប <laughs> <laughs> <-t> <laughs> <tosan> ្រ okay. <laughs> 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 ាក់ម៉ោយសតអីនឹងកណ្ដាស់20ម៉ឺនមួយរលឹកបងប្អូនយកមួយណាមួយណាស្រួលទៅជាងអញ្ចឹងណាធនាគារគេបោះម៉ោហ្នឹងអាលុយដែលយើងត្រូវអឺអាលុយតូចវាមានលោសច្រើនហើយហើយក៏យកបັດបោកមកចំនួនដាច់រហែកតិតិទក់ចាយលេងកើតអញ្ចឹងគេប្រមូលចូលទៅក្នុងធនាគារ វិញកំតិចចោលអញ្ចឹងគេរាប់មើលតើអាលុយខូចថាននឹងប្រមាណលុយដាច់ប្រមាណលុយទួក៏ប្រមាណចាយមិនកើតនឹងប្រមាណកំតិចចោលនឹងប្រមាណអញ្ចឹងគេបោះប្រគ្រប់អានឹងស្ដាប់តននេះរាំងស៊ីជំនាគៀជាតិគេចេញមកបោះស្រ័យអត់ស្ដាប់គេទេអត់ជឿ CRV បកាដកចេញឯងអត់ជឿអើលធ្វើមក ឡោថើម៉ៃរាំងស៊ីឯងជឿហាឲ្យក្រុមប៉បពួករាំងស៊ីឯងជឿឡៅនេះសរដ្ឋាភិបាលលីដួលហើយសេដ្ឋកិច្ចដួលហើយហោលុយបើកប្រាក់ខែឲ្យមលីឲ្យធានបានទេអញ្ចឹងត្រូវបើកលុយត្រូវត្រូវបោះពុំលុយបន្ថែមអារឿងបោះពុំលុយនោះណាបោះអោទៅយល់ចាស់មេចាត់តែបោះបោះទេមុននឹងបោះ ត្រូវយកអីតៅតៅតំកល់នៅក្នុងនៅក្នុងធនាគារកណ្ដារខោធនាគារស្វិសឬធនាគារត្រូវមានអីតំកល់តើបយើងបោះលុយនឹងបានហើយនេះមិនបាច់តំកល់ទេយើងបោះលុយគុំរុបលុយដែលយើងបាត់បងនឹងលុយខុសធាកតែប៉ណ្ដឹងនេះបងបូនបើមិនជឿចាញ់ហ៎ វ <train> ាមិនដាច់ឈ្មោះរដ្ឋាភិបាលរដ្ឋាភិបាលធ្វើអីក៏វាជឿដែរខ្ញុំអត់ជឿថាម៉ែរាំងស៊ីយូនអត់ជឿធ្វើឌីណែហ្នឹងយាយអែមឡូមើលរាំងស៊ីកេเนี่ยបងប្អូននេះនេះវាយ៉ាងមែននេះបងប្អូនណា នេះបងប្អូនឃើញយោតុយហ្នឹងប្រជាហ្នឹងបងប្អូនឃើញណានេះបងប្អូនឃើញណានេះរាំងស៊ីហ្អែករាំងស៊ីនេះនេះនេះហ្អែករាំងស៊ីហើយរាំងស៊ីគេសេះនេះខ្ញុំចាំខ្ញុំអានឲ្យស្ដាប់បងប្អូនចាំមើលបងប្អូនរាំងស៊ីគេសេះចាឯតបោះពំលុយដើម្បីបង្គ្របថ្លៃជីកប្រែកភូននឬយ៉ាងណា កេះដាក់សញ្ញាសួរគេសួរមួយគេសួរថាចេះបោះពុំលុយដល់3បង្គរថ្លៃជីកប្រែកហ្វូនអត់ឬយ៉ាងណាអើគេសួររៀងស៊ីគេសួរហើយមួយទៀតមួយសំណួរទៀតគេសួរថាចោះលុយចិនលុយខ្ចីចិន100ឲ្យ1700លៀនតារាចាយអស់ហើយឬណែ សំណួរគេរាំងស៊ីហាឈិលហើយបានបើគេជួលស្រួលមិនបាច់គេទៅច្រានរាំងស៊ីកំរងប្រាច់ជីកភូណន មានលុយគ្រប់គ្រាន់សម្រាប់ជីកມັນបាច់បោះលុយអោបោះលុយប៉ុន្មាន1000 1000លៀនរៀលណាដូចអញ្ចឹង1000លៀនរៀលណាអោព្រឹមបោះលុយ1000លៀនរៀលហ្នឹងយកមកជីកប្រាច់ភូមិឡត់គ្រប់ដែរហ៎លុយអាចដល់1000លៀនរៀលណាគេបោះគ្រប់មុខ បងគ្រប់លុយខោដខាតនឹងលុយកំទេចចោលហើយរៀងស៊ីស៊ូមកសម្នួលទៀតចោះអា100អា100អា1700លៀនខ្ចីពិចិនខ្ញុំអត់ដឹងថារកថាបាខ្ចីឬមិនខ្ចីខ្ញុំអត់ដឹងបើរៀងស៊ីអែងដាក់សម្នួលនឹងមកឥឡូវសួរប្រចាស់ទៅវិញ យល់លុយសានធីវីប្រមាតប្របានលៀនទៅឯណាប្រួរអីបើហេតុា30ឆ្នាំអត់ឃើញសានធីវីទេលុយនឹងទៅណាប่าរាំងស៊ីឯឆ្លើយខ្ញុំនឹងឆ្លើយអាលុយនេះ1700លៀនខ្ចីពីចិននឹងយកទៅណាខ្ញុំដក យប់ដល <San <San ់ហ <sana bueno> <tí ើយនឹងវាគ្រាន់តែជាកម្រងប្រតិភូនរហ្នឹងជីកអស់តម្លៃប៉ុណ្ណឹង1700រៀលដុល្លារអាហ្នឹងគេអេស្ទ িমে តថាចំណាយអស់ប៉ុណ្ណឹងតែលុយហ្នឹងមិនដឹងថារដ្ឋមេថាវិបត្តិជាតិពិចិនឬក៏អត់ផ្សេងទេឬក៏លុយរបស់ក្រុមហ៊ុនក្នុងស្រុកនឹងក្រុមហ៊ុនច័ន្ទសហការគ្នា we are ហៃបាទសន្តជាអស់700 1700លានរាតាជីកប្រាច់ជីកភូននបើតាមបើតាមកាអះអាងរបស់រដ្ឋាភិបាលវាជាកម្រងរបស់ BOT មានខ្ចីចិនឯណាចប់ហើយអានឹង ເມື່ອរដ្ឋាភិបាលទៅខ្ជិលលុយចាញ់យកមកជីកយោអានឹងកម្រងរបស់ក្រុមហ៊ុនគេណាក្រុមហ៊ុនគេដាក់ចិញ្ចលុយទេសហការជាមួយក្រុមហ៊ុនខ្មែរប្រហែលក្រុមហ៊ុនហ្នឹងឥឡូវហ្នឹងអត់ពាក់ព័ន្ធនឹងរដ្ឋាភិបាលទាល់សោះក្រែងតើរដ្ឋាភិបាលមានកម្រងឲ្យគេជីកអីប្រៃដោះមានដៃទៅជីកអារឿងចំណាយអារឿងអារឿងចំណាយអារឿងអីហ្នឹងអត់ពាក់ព័ន្ធនឹង ដែលរាំងស៊ីអែងចោតតែខ្ចីចិនហ្នឹងទេ។មើលបងប្អូនចោលលុយ100ចោលលុយ1700លៀនដុល្លារខ្ចីចិនថ្ងៃមុននោះបាត់ទៅណាអស់ហើយ។អ្នកបងប្អូនរាំងស៊ីគេហ៎។រាំងស៊ីអែងអត់យល់ពីកម្រងហ្នឹងផងហ្នឹង។ អ่าនោមគ្នាភឺដដដែលដដដែលអញ្ចឹងបានថាអូនលោកគេហ្នឹងតើចាប់ប្រកាសថារដ្ឋាភិបាលខ្ជិលលុយចិន1700លានដុល្លារយកមិនប្រេចជីប្រេចជីឃុននมันແມ່ນទេប្រេចជីឃូឡនហ្នឹងគេកំរងត្រូវជីចំណាយលុយអស់ប៉ុណ្ណឹងអញ្ចឹងរដ្ឋាភិបាលអត់បានដល់ខ្ជិលលុយយកមិនជីទេ វាទៀតកម្រងរបស់ក្រុមហ៊ុនគេទេ BOT ជាលុយរបស់ BOT ក្រុមហ៊ុនគេអ្នកចំងាយគេអ្នកធ្វើលុយធ្វើនោះគេតាកទួងសំណងនេះសំណងនោះគេធ្វើអញ្ចឹងរដ្ឋឆាយបានគ្រាន់តែតាមដានមើលគ្រប់គ្រងលើដីរបស់ខ្លួនឯងតើប៉ណ្ណឹងទេហើយនឹងមានកិច្ចសន្យាប្រមាណឆ្នាំ ហើយគ្រប់គ្រងទៅលើបញ្ហាក្រុមហ៊ុនកេជីកហើយគេត្រូវតែប្រមូលលុយគេយកមកវិញឧទាហរណ៍ថាមកកប៉ាល់ដឹកអីវ៉ាន់មកកប៉ាល់ឆ្លងកាត់ប្រជិយភូមិนอนត្រូវដល់បារះឬកុងត្រូលត្រូវបងប្រមាណអីប្រមាណអីប្រមាណចឹងរដ្ឋាភិបាលត្រូវតាមដានមើលហ្នឹងត្រូវសើអង្កេតកុំអោយយោខ្លាំងពេកឬកោតិច្ចពេករដ្ឋាភិបាលត្រូវដកពន្ធត្រូវប្រមូលលុយអីណា ច្បាស់លាស់ណារឿងហ្នឹងចឹងរងស៊ីអញចោតប្រកាសរឿងស៊ីលវថាដាក់4ខេតឲ្យវៀតណាមកាន់កាប់រដ្ឋាភិបាលដកមកវិញណត់ទៅចោតប្រកាសធ្វើបាតកម្មបាតកម្មចោតប្រកាសដកដែរឬដែរដល់ឥឡូវមកទៀតរឿងប្រជាជីកភូណនតុបឆ្កាត់ចោតប្រកាសចេះចោតប្រកាសចុះបារាជ័យរដ្ឋាភិបាលមិនកម្រងជីក ឥឡូវយើងមកចប់ប្រកាសថាលុយខ្ចីចិន1700លានដុល្លារសម្រាប់ជីកប្រៃនឹងយុទ្ធនាតើបោះលុយបន្ថែមរងស៊ីយ៉ាអ្នកគមត្រូលរងស៊ីតម្លាយត្រូវយល់ឲ្យច្បាស់ពីកម្រងនឹងមើលចិត្តតាលងីលងដោយរងស៊ីវាផ្សេងចឹងដែរអបអរ ឯខ្លះរដ្ឋាភិបាលក៏នឹងអត់ដឹងហ្នឹងអានេះរឿងបាត់ក្រុមហ៊ុនគេថាគេចំណាយអស់ប្រមាណអស់មួយប៉ុន្តែគ្រាន់តែគេប្រកាសខាងហ្នឹងគម្រោងប្រៃជីកភូណហ្នឹង180គីឡូម៉ែត្រ180គីឡូម៉ែត្រហ្នឹងក៏ពីពីពីណាពីខិតកណ្ដាលផ្ដាល់ខិតកពរហ្នឹងត្រូវចំណាយអស់1700លានដុល្លារអានឹងជា អានឹងវាជាមិនមែនជារឿងចាក់ស្ដាយផងក្រតតែជាកម្រងកម្រងក្រតតែជាកម្រងគេកំណត់ថាច្រើនច្រាចអស់ប៉ុណ្ណឹងរាក់ស៊ីបែតថារដ្ឋាភិបាលរបស់ខ្ជិលលុយចិន100 100 1700លៀនថ្មីថ្មីឥឡូវមកបោះលុយបន្ថែមអញ្ចឹងឲ្យលុយខ្ជិលនឹងយកទៅណាមានបានខ្ជិលឯណាព្រឺមកបងបូន បងប្អូនត្រូវតាមដានត្រូវយល់ដឹងអំពីបញ្ហានឹងកំឲ្យមេត្តចំលោះនឹងគ្នាបងប្អូនយើងកសាងប្រជាជីកមួយដើម្បីជាប្រយោជន៍រួមរបស់ប្រទេសយើងមានអក្រងប្រជាឆັງដឹកនាំដោយរាំងស៊ីនេះមកជំទាស់គ្រប់រឿងមកជំទាស់គ្រប់រឿងហើយវាជាប្រយោជន៍រួមទាំងអស់គ្នាសោះបងប្អូនឥឡូវនឹងទៅចាប់ប្រកាសរដ្ឋាភិបាលខ្ចីលុយចិន100 មក1700លៀនតាលួយនឹងបាត់ទៅណាប្រហែលជាខ្វះលួយប្រេចជីកប្រែកនឹងហើយតើបអស់លួយបន្ថែមណែវាទៅចេះអត់ស្ដាប់ខែផលអត់ស្ដាប់ការលើកឡើងរបស់រដ្ឋាភិបាលរបស់អ្នកណោមពាក្យរបស់ក្រសួងពាព័ន្ធអត់ស្ដាប់គិតចោលប្រកាននេះឬរដ្ឋាស្រឡាញ់ខ្មែរនេះឬដដ្ឋាស្រឡាញ់ទឹកដី អព្ភកាន់មិនចេះសិក្សាចិត្តន័យលងងបរៃជាក្រុមហ៊ុនជាអ្នកចិញ្ញប្រកកិច្ចសន្យា55ឆ្នាំហាចឹងមកខ្ញុំថារដ្ឋាភិបាលគាត់មិនដូចមិនដឹងគាត់គ្រប់គ្រងតែរឿងកលែងកាជីកមានក្ដី ទៅដោះស្រាយជាមួយប្រជាជននៅផលប៉ះពាល់ទៅចំណាយនេះចំណាយនោះតែរឿងលុយលុយរបស់ក្រុមហ៊ុនគេតាគម្រោងបាត់ BOT តាហើយទៅចោតប្រកាន់ថារដ្ឋាភិបាលទៅខ្ចីលុយចិនថ្មីថ្មីមកគេកលៃពាកព័រមៀនคล้ายๆចឹងដើម្បីបំពេញពួកអាខួរអកបាអាខួរ អឺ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 មន់អត់ក្បាលទាំងឡាយដែលដើរតាមរាំងស៊ីនោះរាំងស៊ីវាបោកណាស់កន្លែងនោះ